បាទសូមជំរាបសួរដល់បងបងបងអូនទាំងអស់ដែលកំពុងទស្សនាតាមប្រព័ន្ធអេ YouTube បាទ ABC ពលសុខភាពបាទបាទនៅថ្ងៃនេះក្រុមរបស់ ABC ក៏មានបរិធានបတ်មួយទៀតលើកយកមកជម្រាបជូនផ្ដាល់ជាចំណេះដឹងបាទជាពិសេសហ្នឹងគឺតាក់ទងទៅនឹងឈាមរត់មិនគ្រប់ទៅកាន់ខួរក្បាល បាទជារដ្ឋមិនគ្រប់ទៅកាន់កូក្បាលនេះមនុស្សភាកច្រើនឲ្យទៅវិជាឆ្នាំហ្នឹងគឺប្រឈមឲ្យប៉ុន្តែមនុស្សយើងអត់បានយល់ទេអត់បានយល់ហើយជាពិសេសអាມັນយល់ឲ្យມັນថែទាំប៉ុន្តែអាហ្នឹងវានៅរឿងថាតើកាលណាມັນយល់វាមិនចេះថែទាំឯវាទូទៅអញ្ចឹងអាហ្នឹងថែទាំតើយល់តើមានចំណេះដឹងថ្ងៃដល់អត់ចំណេះដឹងទៅទៅថែឬមិនបាទអញ្ចឹងថ្ងៃនេះយើងលើកប្រធានបတ်មួយហ្នឹងយកមកជំរាបជូនបងបងពូនឲ្យបានជ្រាប ប៉ុន្តែមុននឹងចូលទៅដល់ប្រធានតម្បាត់បាទសូមជម្រាបជូនថាបាទអឺគណៈកម្មាធិការនេះគឺគណៈកម្មាធិការពលលឺសុខភាពដែលឧបត្ថម្ភដោយក្រុមហ៊ុន MBC បាទហើយអង្គក្រុម MBC យកមានបົດពិសោធន៍ជាង20ឆ្នាំហើយនៅក្នុងការដោះស្រាយសុខភាពរាមរៃទូទៅបាទយកមានចំណេះដឹងគ្រប់គ្រាន់នៅក្នុងការដោះស្រាយយកមានផលិតផលគ្រប់គ្រាន់អញ្ចឹងអញ្ចឹងបងបងប្អូនដែលមានបញ្ហាសុខភាពដោះស្រាយអត់ទាន់ចេញហ្នឹងយើងមកទំនាក់តំណងចុះ ហើយដើម្បីទទួលព័ត៌មានចំណេះដឹងនិងតំណៈតំណងអាចអញ្ជើញចូលមើលនៅក្នុង YouTube បាទ YouTube ហ្នឹង ABC ពន្លឺសុខភាព YouTube ណា ABC ជាភាសាអង់គ្លេសហើយដកក្លែហ្នឹងតិចតើអសរខ្មែរវិញពន្លឺសុខភាពផេក ABC ពន្លឺសុខភាពដូចគ្នា ABC ជាភាសាអង់គ្លេសហើយដកក្លែហ្នឹងតិចតើអសរខ្មែរបាទហើយ Facebook Facebook ប៉ាងលីហឺបាទហ្នឹង Facebook ឈ្មោះខ្ញុំផ្ទាល់តែម្ដង ប៉ាងលីហូវចំណែកเพจហ្នឹងក៏មានអញ្ចឹងដែរប៉ាងលីហូវដែរមានเพจមួយទៀតណាឈ្មោះខ្ញុំដូចគ្នាបាទអញ្ចឹងเพจហ្នឹងគឺប៉ាងលីហូវ Facebook ប៉ាងលីហូវដែរបាទឯក្រុមហ៊ុន ABC គឺមានទីតាំងនៅផ្ទះលេខ266ផ្លូវលេខ150បាទនៅក្រៅមន្តីពេទ្យលុកសងចម្ងាយប្រហែលជា250ម៉ែត្រទេតាក់ទងលេខទូរស័ព្ទមាន012ឬ015 98 11 25 9811 25បាទខ្សែទៀត088ថែមលេខ81ទៀតក៏ទុយដូចគ្នាគឺ9811 25បាទអញ្ចឹងមាននៅក្នុងក្នុងស្រាប់ហីណាខ្ញុំគាត់អានបន្ថែមដើម្បីបញ្ជាក់ច្បាស់បាទអញ្ចឹងជំងឺថ្ងៃហ្នឹងលើកយកមកអឺតេតតងទៅនឹងអឺតើ មានជំងឺអវ័យខ្លះនឹងកើតឡើងប្រសិនបើប្រព័ន្ធឈាមរត់មិនគ្រប់គ្រាន់ទៅកាន់គូក្បាលបើឈាមវាបាញ់ចូលគូក្បាលអត់គ្រប់ទេតើមានរឿងអីនឹងកើតឡើងហ្នឹងណាបាទអាហ្នឹងសំខាន់ណាស់ព្រោះជំងឺហ្នឹងយើងអាចសាឃើញជារឿយរឿយមនុស្សយើងវាហាក់បែបដូចជាមិនមិនខ្វល់បាទទាល់តែមានរឿងកើតឡើងបានខ្វល់មនុស្សយើងវាច្រើនអញ្ចឹងណាអញ្ចឹងហើយអាការៈទទួលយកចំណេះដឹង មុខមុនដើម្បីឈានតរោកាដោះស្រាយឈានតរោកាថែទอมអីហ្នឹងគឺយើងអត់ខ្វល់ទេបាទយើងច្រើនតែប្រព្រឹត្តទៅតាមការងារប្រចាំថ្ងៃយ៉ាងទៅដោយអត់ខ្វល់ពីរឿងបញ្ហាសុខភាពរបស់ខ្លួនទាល់តែមានរឿងធំកើតឡើងបានចាប់ដើមស្វែងរកហើយស្វែងរករត្រូវទៀតអាហ្នឹងតែប្រហែលហ្នឹងវាព្រោះវាអត់ចេះដែលចឹងទៅរត្រូវឲ្យមិនកើតបើមិនដឹងទៅរនេះណា ព <laughs> <laughs> ្រាបដូចខូចម៉ូតូទៅរោឈៀងឡានអញ្ចឹងណាខូចកង់ទៅរោឈៀងឡានអីយ៉ាងទៅហ្នឹងវាមិនត្រូវបាទ what hells problems a poor blood circulation to the brain តើមានបញ្ហាអីដែលកើតឡើងប្រសិនបើប្រព័ន្ធឈាមរត់ខ្សោយទៅកាន់គូក្បាលឬក៏ប្រព័ន្ធឈាមរត់មិនគ្រប់ទៅកាន់គូក្បាលមានហើយព្រោះធម្មតាសំណុំគូក្បាលត្រូវចិញ្ចឹមដោយឈាម អញ្ចឹងបើសិនជាមរត់មិនគ្រប់នឹងគឺបញ្ហាហើយហើយរឿងបញ្ហាឈាមមិនគ្រប់នេះណាអូ h បើគ្រប់ទៅគ្នានឹងឯងឲ្យទៅវិ័យចំណាស់ហ្នឹងវាជារឿងមួយដែលយើងត្រូវតែកើតមានហ្នឹងពីព្រោះអញ្ចឹងយើងដល់បៃដូងទៅនៅទីនេះហើយឈាមមរត់ដោយសារបៃដូងឃើញឈាមមរត់ដោយសារចំបាច់បៃដូងឃើញបៃដូងមនុស្សចាស់มันដូចបៃដូងក្មេងទេ មនុស្សចាស់គឺចាប់ដើមមានបេដងខ ساوي ហើយគ្រប់មនុស្សចាស់ទាំងអស់ហើយបេដងកាន់តែខ ساوي ទៅខ ساوي ទៅខ ساوي ទៅរហូតដំណាក់កាលចុងក្រោយនឹងរឿងបេដងរបស់មនុស្សចាស់គឺអញ្ចឹងអញ្ចឹងនៅពេលដែលសមត្ថភាពចម្បាច់របស់បេដងมันបានគ្រប់ក្រន់ឈាមបាញ់ចូលគូក្បាលក៏អត់គ្រប់ដែរឃើញទេហើយមានកតាច្រើនទៀតដែលបង្កបញ្ហាដូច្នេះកតាដែលឈាមបាញ់ចូលគ្រប់ទៅការគូក្បាលมันងាយទេมันងាយទេ ឲ្យតែមនុស្សចាស់ចាប់ពីអាយុ40ឡើងទៅ40 50 60 70ណេះចាប់ដើមមានបញ្ហាពូឈាម وي ត្រូវរលចូលទៅគូក្បាលដើម្បីតែចិញ្ចឹមណាប៉ណ្ណឹង we អាស្រ័យទៅលើសមត្ថភាពរបស់បេដូងនេះជាអ្នកចម្បាច់ដល់ពេលចាស់ទៅបេដូងខ្សោយដល់ខ្សោយចម្បាច់មិនបានគ្រប់គេណាបាទហើយក៏តាផ្សំច្រើនទៅទៀតអានឹងខ្ញុំមិនទាន់និយាយទេខ្ញុំនិយាយពីរឿងឈាមបាញ់ចូលគូក្បាលមិនគ្រប់សិនបាទអញ្ចឹងកាលណាឈាមបាញ់ចូលគូក្បាលមិនគ្រប់ក្រាន់មានបញ្ហាសុខភាពឯណា បាទឈាមរត់មិនគ្រប់ក្រាន់ទៅកັນគូក្បាលដើម្បីដឹងច្បាស់ថាឈាមរត់មិនគ្រប់ក្រាន់ទៅកັນគូក្បាលលុះត្រាតែទទួលបានការពិនិត្យទៅដឹងច្បាស់ប៉ុន្តែជាទូទៅមនុស្សវិញចំណាស់100% 100%គឺមាន80%ទៅ90%ហើយដែលមានបញ្ហាឈាមរត់មិនគ្រប់ទៅកັນគូក្បាលបាទអាហ្នឹងគឺឈាមវាឡើងមកអញ្ចឹងឡើងមកតាមសរសៃធំមកបញ្ចំតូចៗហ្នឹងជួនកាលឡើងមកគ្រប់ប៉ុន្តែបាញ់ចូលសរសៃតូចៗទៀតអត់គ្រប់ឃើញទេ វាវាចោតចោតរឿងច្រើនអញ្ចឹងមិនថាហើយដើម្បីដឹងទៅធ្វើម៉េចប៉ិនិតបាទប៉ិនិតប៉ិនិតគេឃើញតែគាត់ហ្នឹងអ្ហែងហើយបើយកល្អទេបាច់ប៉ិនិតទេប្រើដល់បងដោះស្រ័យចេញបងទៅពីព្រោះអ្នកខ្លះចាំដល់ប៉ិនិតឃើញសិនណាម៉ាស៊ីនប៉ិនិតហ្នឹងពេលខ្លះมันដឹងទេអាចជៀមបាញ់ចូលមួយក្រុមហ្នឹងតើមកក្រុមហ៊ុន EDC ណា អាករមុន IBC ប៉និិតជូនដល់អាត់កថាវិការទេបាទឥឡូវនេះមករយៈនេះផ្អាកប៉និិតសិនដោយសារជំងឺ COVID-19 ច្រើនពេកដល់អញ្ចឹងផ្អាកសិនបាទអឺពីគ្រូតាមរយៈអឺធ្វើការរោគវិនិច្ឆ័យតាមទូរសារពទៅក៏បានដែរมันជាចោតទេព្រោះជំងឺហ្នឹងវាបាត់ពីស عود ីឆ្នាំហីប៉និិតក៏បានមិនប៉និិតក៏បានឲ្យតែប្រាប់មកសញ្ញាវាមានហើយយ៉ាងម៉េចយ៉ាងម៉េចហ្នឹងគឺដឹងទាំងអស់ណា សញ្ញាសញ្ញាដែលវាឲ្យមកព្រោះធម្មតាយើងបាត់ពិសោធន៍យូរយើងដឹងអញ្ចឹងបើយកល្អទេអានឹងយកបាល់ខ្ញុំបាទសម្បាច់ផលិតទេបាទប្រើយកថែតំយកតាមហ្នឹងទៅព្រោះតាវិច្ឆាហើយវាចូលទៅផ្លូវអាឈាមបាញ់ចូលមួយក្រុមដោយបានពយលអញ្ចឹងណាបេដូងវាខ ساوي ទៅខ ساوي ទៅដល់ចឹងសមត្ថភាពចម្បាច់វាមួយក្រុមទេដោយម៉ូទ័របូមទឹកអញ្ចឹងណាម៉ូទ័របូមទឹកថាបូមបានជន់ទី1អានឹងកម្លាំងម៉ូទ័រ ហើយដល់ពេលផ្ទះយើងមកនៅជាន់ទី3ទី4ហ្នឹងបងមិនដល់ដល់ក៏ខោយដែរអាហ្នឹងវាអញ្ចឹងអញ្ចឹងហើយបានគួរតែថែតមត្មងអាហ្នឹងនិយាយគោលការណ៍សុខភាពបាច់ប៉ិនិតអីទេថែយល់ហ្មងដល់ស្រ័យយល់ហ្មងហ្នឹងមានប្រ ப ាក់អីផលិតផលមានអីមានស្រួលបំផុតបាទអាហ្នឹងអាហ្នឹងចូលករណីថែតមហើយសំខាន់គឺអញ្ចឹងយល់ហើយគឺថែតមហ្មងដល់អញ្ចឹង អ uh, ឺគាត់ន -e ិយាយគោលការណ៍ដើម្បីដឹងច្បាស់ហ្នឹងប៉ិនិតហើយបើប៉ិនិតណាមឃើញទេក្រុម MBC ប៉ិនិតជូនឈាមបាញ់ចូលគូក្បាលគ្រប់មិនគ្រប់នៅខ្វះប្រមាណខ្វែងនៅខ្វះមួយខ្វែងពីរខ្វែងបីខ្វែងបើសិនបាញ់ចូលអត់គ្រប់បីខ្វែងអាហ្នឹងរឿងហើយរឿងឲ្យប្រชมហ่ะបាទអ្នកអ្នកខ្លះគឺបញ្ចោចូលទៅដល់អាចំណុចមិនគ្រប់ដល់ទៅបីខ្វែងប៉ិនគាត់អត់ដឹងដល់ពេលគាត់អត់ដឹងគាត់ជិតទ្រមទ្រមទ្រមនៅដល់ថ្ងៃណាមួយក្រឹបយកបណ្តោយឲ្យភ័យច្រើនអញ្ចឹង ណាស់យើងសង្កេតឃើញច្បាស់ណាស់ដែលពាក់ព័ន្ធទៅនឹងអាជាមបាញ់ជួកូក្បាលមួយគ្រុបនឹងសម្បូរមែនតើអឺវ័យចាស់ចាស់ហ្នឹងអញ្ចឹងហើយបានគួរតែនៅប្រើប្រាស់ផលិតផលថែទាំឲ្យហើយហ្មងអាហ្នឹងបានបានជាគោលការណ៍សុខភាពបាទមិនខ្វល់តែរឿងគ្រុបមួយគ្រុបទេព្រោះវាមិននឹងមួយគ្រុបហ្នឹងគេចមិនផុតទេអញ្ចឹងថែឲ្យហើយហ្មងប្រើឲ្យហើយហ្មងផលិតផលបើកភ្លៅឈាមអាហ្នឹងប្រកែបាទប្រកែណាស់អាហ្នឹងគេឲ្យយើងប្រើតើចាស់ចាស់ ណ៎ມັນថាចាស់ហ្នឹងអាយុចាស់ពី40ទៅគេឲ្យប្រៅហើយដើម្បីអីដើម្បីថែទាំហើយថែទាំមួយឆ្នាំគេឲ្យប្រៅអស់ប្រមួយប្រអប់ជាប់គ្នាហ្នឹងមួយឆ្នាំហើយសួរថាចុះលឺហ្នឹងបានទេអូអាហ្នឹងពិសេសហើយសម្រាប់អ្នកមានលទ្ធភាពគួរតែប្រើណាមិនមិនគួរទុកឲ្យដាច់តខ្សែឈាមគួរក្បាលស្លាប់ទេណាលុយរោបានបើជីវិតរោបានទេបាទអាហ្នឹងអញ្ចឹងអញ្ចឹងហើយបាននេះថែទាំឲ្យហើយណាអញ្ចឹងឈាមរត់ទៅ អឺមិនគ្រប់ទៅកັນគូក្បាលដើម្បីដឹងច្បាស់បាទឈាមរត់មិនគ្រប់ទៅកັນគូក្បាលលុះត្រាតែធ្វើការពិនិត្យទៅដឹងច្បាស់ប៉ុន្តែជាទូទៅមនុស្សវ័យចំណាស់100%គឺមាន80ទៅ90%ណាដែលមានបញ្ហាឈាមរត់មិនគ្រប់ទៅកັນគូក្បាលហើយណាបាទការណាមិនគ្រប់ទៅកັນគូក្បាលវានាំឲ្យណែសញ្ញាវាកើតមានណាសញ្ញាគឺខោយការចងចាំភ្លេចភ្លាំងឃើញទេចំណាំមើលទៅតែខ្លួនយើងខោយ ការចងចាំឲ្យភ្លេចភ្លាំងច្រើនអានឹងជាសញ្ញាឲ្យឲ្យផលហ្នឹងឲ្យដំណឹងហ្នឹងអញ្ចឹងគួរតែលេីលោកឲ្យឲ្យតន់ណាគុំគុំគុំធ្វើប្រហែសឈាមហូរចូលគូក្បាលមិនគ្រប់សារធាតុបំពន់ទឹកអុកស៊ីហ្សែនមិនគ្រប់ក្រាន់ដូចនេះសមត្ថភាពកោសិកាគូក្បាលធ្លាក់ចុះធ្វើឲ្យខ្សោយការចងចាំភ្លេចភ្លាំងពីព្រោះសំណុំគូក្បាលនេះវាត្រូវចិញ្ចឹមដោយឈាមទាំងអស់ហ្នឹងហើយឈាមនេះដឹកដឹកអីដឹកទឹក ដឹកសារធាតុបំពន់ដឹកអុកស៊ីហ្សែនគេនេះ3ហ្នឹងជាសំខាន់ណាស់ហើយអញ្ចឹងកាលណាវាអត់គ្រប់អញ្ចឹងអាទឹកសារធាតុបំពន់អុកស៊ីហ្សែនហ្នឹងវាទៅគ្រប់ដែរអត់គ្រប់ដូចតែគ្នាគេទេអញ្ចឹងអាឈាមហ្នឹងបាញ់ចូលមិនគ្រប់នោមអាសារធាតុអស់ហ្នឹងទៅអត់គ្រប់ហើយអញ្ចឹងសមត្ថភាពគោះក្បាល់ខ្សោយហើយគេនេះខ្សោយបាត់ហើយអញ្ចឹងភ្លេចភ្លាំងច្រើនណាអាហ្នឹងជាជាសំខាន់គឺអញ្ចឹងអញ្ចឹងបានថាត្រូវឲ្យលំហូរឈាមហ្នឹងគ្រប់លំហូរឈាមហ្នឹងគឺគ្រប់ក្រាន់ អោមកយ៉ាងជួនក াল ហូរទៅគ្រប់ក្រន់ដែរប៉ុន្តែជួនកักខ្វះសារធាតុបំពន់ដល់អញ្ចឹងយើងត្រូវបំពេញសារធាតុបំពន់ឃើញទេបំពេញទឹកបំពេញអុកស៊ីហ្សែនណាប៉ុន្តែរឿងដោះស្រាយបញ្ហាជាមរត់មិនគ្រប់នោះអានឹងគឺជារឿងចាំបាច់បាទហើយបន្ថែមសារធាតុបំពន់អីទៀតទៅអានឹងជាអូខេហើយអញ្ចឹងគ្រាន់តែបញ្យល់ជូនបងបងអូនអូនដោយសង្ខេបថាសម្រាប់អ្នកផ្លេចផ្លៀងសម្រាប់អ្នក អឺវងវែងច្រើនភ្លឹកភ្លាំងច្រើនខ ساوي ការចងចាំភ្លឹកមុខភ្លឹកក្រោយអានឹងជាសញ្ញាបង្ហាញអំពីដំណើរឈាមមិនគ្រប់ទៅកាន់ខួរក្បាលហើយណាអញ្ចឹងដោះស្រាយចេញទៅបងៗប្អូនៗលោកតាលោកយាយព្រីមត្តយើងណាកំតុកណាបើទុកយូរយូរអាចគ្រោះថ្នាក់ធំអឺហុះពីភ្លឹកភ្លាំងជួនកាលវាទៅរឿងផ្សេងទៀតក៏មានដែរนឹងចំណុចទី1ចំណុចទី2បាទឈាមរត់ទៅកាន់ខួរក្បាលមិនគ្រប់ គឺនាំឲ្យវិលមុខทิงท้องงเงี้ยลือนវិលแหน่អាហ្នឹងអាចចូលអាចធ្ងន់ណាស់ជាពិសេសវ័យចាស់ចាស់បើក្មេងមិនស្អៅអីប្រមាណទេព្រោះក្មេងវាមានអាมันគ្រប់អាគ្រប់ខ្លះมันគ្រប់ខ្លះគ្រប់ខ្លះมันគ្រប់ខ្លះក្មេងណាវានៅត្រឹមភ្លេចភ្លាំងអីអញ្ចឹងប៉ុន្តែបើក្នុងករណីមនុស្សរឹងចណាស់ចណាស់វិញអាហ្នឹងគឺអាចបញ្ហាអាចបញ្ហាមិន កាលណាអាការដែលវារត់ចូលគូកបាលមិនគ្រប់យូរទៅណាអូវាអូសបលាយយូរខែឆ្នាំអាហ្នឹងចូលចូលដល់កម្រិតធ្លាក់ចុះបាទនៅនៅបញ្ហាគូកបាលលែងលែងមានល umn ឹងបាទសមត្ថភាពគូកបាលហ្នឹងវាលែងមានល umn ឹងដោយសារកខ្វះសារធាតុចិញ្ចឹមឃើញទេអញ្ចឹងសមត្ថភាពកោសិកាគូកបាលដែលត្រូវជួយល umn ឹងខ្លួនហ្នឹងលែងប្រូចៀមវាបាញ់ទៅអត់គ្រប់មិនជាចឹងអាសារធាតុព៉ុនខ្វះយូរខែឆ្នាំ អញ្ចឹងវល់បាទវល់មុខធីងធងជួនកាលគាត់ងាកមកវឹបអញ្ចឹងវល់ក៏មានណាបាទអាហ្នឹងចូលចូលដល់ដំណាក់កាលមួយដែលកោសិកាដែលមានការទទួលខុសត្រូវផ្នែកខាងលំនឹងរាងកាយហ្នឹងគឺខោយពួកកោសិកាយើងបែងចែកច្រើនប្លុកណាបាទមានប្លុកចងចាំមានប្លុកតុបតុលលំនឹងខ្លួនមានប្លុកអាគ្របគ្រងចលនាមានប្លុកគ្របគ្រងផ្នែកគ្របគ្រងមាត់គ្របគ្រងស្អីមកអូច្រើនណាស់គួរក្បាលយើងហ្នឹង ណ៎វាបែងចែកច្រើនប្លុកណ៎ដែលកោសកានីមួយៗត្រូវទទួលបាននសារជាតិបំពេញគ្រប់ប្រួនអញ្ចឹងអាអាប្លុកដែលគ្រប់គ្រងណ៎លំនឹងខ្លួននេះណ៎កាលណាវាខ្វះសារជាតិបំពេញអាទៅប្លុកហ្នឹងអា zone ហ្នឹងតំបន់ហ្នឹងណ៎ខ្វះសារជាតិបំពេញខាងពេកវាធ្វើឲ្យអាលំនឹងអាកោសកាដែលមានទទួលខុសត្រូវផ្នែកខាងលំនឹងហ្នឹងធ្លែកចុះអញ្ចឹងធ្វើយើងវល់ហើយអាហ្នឹងអញ្ចឹង បាទមិនប្រិនបើមិនធ្វើមកសោយការចងចាំហ្នឹងអាសោយការចងចាំហ្នឹងវាជាប់ប្លុកមួយផ្សេងទៀតនេះអញ្ចឹងក្នុងគូក្បាលទាំងទាំងមូលនេះវាចែកតំបន់គ្នាដូចខ្ញុំនិយាយអញ្ចឹងតំបន់ចងចាំតំបន់គ្រប់ក្រងចលនាតំបន់គ្រប់ក្រងលំនឹងណាតំបន់គ្រប់ក្រងចលនាຫມាត់ចលនាភ្នែកបាទហើយតើខូចអាតំបន់ណាមួយវិជ្ជຫມាត់ឧទាហរណ៍អញ្ចឹងណាបាទគ្រប់ក្រងចលនាមកជំហៀងខ្លួនអីអញ្ចឹងទៅ ក៏មានច្រើនប្រភេទច្រើនប្លុកណាក្នុងកោសកាហ្នឹងវាដូចយើងថាយើងនិយាយទອບទອບទាំងមូលអប៉ុន្តែមានទອບជើងទឹកទອບជើងគោកទອບសម្បែបទុបអឺអពេលមានអសន្នណាឧទាហរណ៍អ៊ីចឹងណាអញ្ចឹងប្លុកវាប្លុកដូចគ្នានតម្បន់ដូចគ្នាអញ្ចឹងបាទគូក្បាលយើងអញ្ចឹងអញ្ចឹងកាលណាបដោយឲ្យអឺ ខ uasarachit បំពន់ខ្លាំងពេកដោយតាមរយៈការឈៀមរົດមិនគ្រប់នេះហើយហ្នឹងគឺចាប់ដើមវល់មុខធីងធំហ្នឹងបាទហើយជួងកាល់ងាកមកវុបទៅវល់អីយ៉ាងណាហ្នឹងសិតទៅរឿងផ្នែកគូក្បាលហ្នឹងតឹងអស់ណាអញ្ចឹងបងបងបងអូនដឹងខ្លួនណាបើមិនដឹងខ្លួនយើង thay ខ្ញុំដូចជាអត់ស្រួលហើយហ្នឹងធីងធំធីងធំរឿងវល់វល់មិនតិយជួងកាល់ងាកមកវុបវល់ខ្ញាល់តំបំទុបលំនឹងបានវិញនាំមកស្តូសធំមកយ៉ាងតែអាហ្នឹងអត់ស្រួលហើយបាននៃថាបញ្ហា ជាពិសេសកោសកាដែលទុបលំនឹងហ្នឹងគឺថាវាធ្លាក់ចុះហើយណាអញ្ចឹងដោះស្រាយចេញចំណុចទី3បាត់បង់ការផ្សំអារម្មណ៍បាទអារម្មណ៍នៅក្នុងខ្លួនមិនមៀងភਿੰងភាំងណែអានេះចូលហ่ะបើសិនក្នុងស្ថានភាពនៃឈាមបាញ់ចូលអត់ចុះយូរពេកបាទអាហ្នឹងអាហ្នឹងចូលដល់ជំងឺហ្នឹងជំងឺប្រសង់លេហៅថា dementia dementia ហ្នឹងគឺជាប្រភេទជំងឺមួយវងវែងភਿੰងភាំង ណ៎បាត់បង់ការផ្សំអារម្មណ៍អានឹងផ្សំលែងបានណ៎ដូចជាអារម្មណ៍អត់នៅក្នុងខ្លួនទេបាទនិយាយអង្គុយនិយាយទល់មុខគ្នាអញ្ចឹងជួងកាល់អារម្មណ៍នៅឯណានោះនៅមុខវាំងឯនោះអារម្មណ៍នឹងតប្រហែសនឹងបាទនៅពុយចតងឯនោះបើអញ្ចឹងនៅឯខាងណាណៃនោះណ៎រៀងមឹងមៀងនឹងស្ដាប់វាមន្តជូលទេហើយអានឹងគឺពិបាកកែណ៎ ជាងឺចឹងចឹងបាទទៀមទានិយាយដល់ក្ឡីថាវាចូលដំណាក់កាលធន់ធន់ណាបាទអានឹងចូលដល់ទៅស្លាយប្រសាទហើយបណ្ដើបណ្ដើឈួតតែអានឹងបាទអញ្ចឹងមិនថាបើបដោយឲ្យឈាមបាញ់ចូលមិនគ្រប់ទៅមិនគ្រប់ទៅមិនគ្រប់ទៅវាមានការផ្សំនឹងរឿងរ៉ាវផ្សេងផ្សេងទៀតផងអានឹងចូលដល់ជំងឺភਿੰងភាំងណាមិញមៀងហ្នឹងឯងភាំងភាំងអាចនៅក្នុងខ្លួនណាណា ប ba, so like, ាទអញ្ចឹងនឹងជាជាអ្វីមួយដែលចង់លើកឡើងដល់បងបងប្អូនរបស់បានជ្រាបរឿងហិតសុទ្ធតែតកតងពីដើមទីឈាមបាញ់ចូលមិនគ្រប់ហើយជាពិសេសចូលដល់វ័យកណ្ដាលឡើងទៅប្រឈមប្រឈមណាស់ពួកអត់ស័យឈាមយើងដូចខ្ញុំនិយាយអញ្ចឹងបេះដូងខ្សោយអ្នកខ្លះចាស់បានខ្សោយដល់ដកខ្សោយຕ້ອງមានក្មែងទៅទៀតហើយខ្សោយបេះដូងហ្នឹងគឺគួរធណៈហត់ទៅទៀតឆាប់ហត់ឆាប់ភ័យឡើងផ្ទះមកមកហត់តាមស្រួលមានណាលោឡាយឬຫມត់ធំបន្តិច ព្រៃឯងបែរដងចង់ចេញពីខ្លួនក៏មានបាទអញ្ចឹងឈាមហូរចូលគូក្បាលមិនគ្រប់រយៈពេលយូរអាចនាំឲ្យកោសិកាគូក្បាលខោយខ្លាំងសមត្ថភាពបដោតអារម្មណ៍ធ្លាក់ចុះចង់អារម្មណ៍មិនបានល្អនេះបើបើបើសិនក្នុងវ័យសិស្សហើយរៀនអត់កើតទេបាទចូលរៀនលែងកើតតែអានឹងខ្ចប់ខ្ចង់អត់បានស្ដាប់គ្រូបានបាទអញ្ចឹងហើយបាទនេះជាបញ្ហាចោតមួយតកតងចំណុចទី3ចំណុចទី4គឺឈឺក្បាល ឈាមបាញ់ចូលអត់ចុះអត់ចុះយូយូឈឺក្បាលក្តៅក្បាលឈឺក្បាលណែឃើញណាអាចឈឺក្បាលក្តៅក្បាលឈឺក្បាលហ្នឹងវារលាកវារលាកបាទឈាមហូរចូលមិនគ្រប់ទៅកាន់គូក្បាលនោមឲ្យបេះដូងប្រឹងឃើញណាតើកាលណាវាចូលអត់គ្រប់ចឹងបេះដូងវាចាប់ប្រឹងអាកាលណាបេះដូងប្រឹងកាន់តែខ្លាំងសម្ពីតឈាមបុកខ្លាំងផ្សំជាមួយកលេសរ៉ុលគ្រីស្តាល់ឡើងពួរផង់នោមឲ្យរលាកសរសៃឈាមគូក្បាលក្តៅក្បាលឈឺក្បាលបាទជូនកាលវាផ្សំ មូលធម្មតាឈាមវារត់ទៅប៉ះបេដុងវាចេះចំបាច់ហើយដល់ពេលចំបាច់ទៅវាតឹងវាបេដុងវា stress វាចំបាច់កាន់តែខ្លាំងដល់ខ្លាំងឈាមកាន់បុកបុកទៅយូរយូររលាកបាទរលាកទៅໃສឈាមនឹងផ្សំជាមួយនឹងបញ្ហាអឺភាសាអង់គ្លេសហៅថា cholesterol crystal ថ្ងៃមុនវាបានលើកវិធានប័តពី cholesterol crystal ហ្នឹងផ្សំជាមួយអា cholesterol crystal នឹងឡើងផងវាមុតទៅໃສឈាមនឹងឯងបាទឈាមរលចូលអត់ចុះ ហ្អោវាមានអាកលេសរ៉ូលគ្រីស្តាល់ហ្នឹងអាខ្លាំងកកជាដុំរឹងរឹងដោយបိုင်းកៅបែកហ្នឹងផងអាហ្នឹងទៅមុតតស័យឈាមបន្តិចតិញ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 យូរទៅកដៅណាកដៅបើសិនណាលៀកខ្លាំងទៅឈឺក្បាលហើយបើសិនណាបដោយអានេះវាប្រឈមមកបើអញ្ចឹងអញ្ចឹងយូរយូរទៅប្រឈមមកតាឈឺក្បាលកដៅក្បាលអីប្រយ័ត្នអំផុតបាទគឺអាចបើមិនដាច់គឺស្ទះបាទប្រឈមមកប្រឈមមកនិយាយទៅគឺគ្រប់វិធានទីទាំងអស់តើកាលណាមានអញ្ចឹងកើតឡើង ខ្ញុំបានអោយបលមិនគួទ្វីប្រហែលទេពីព្រោះវាអាចគ្រោះថ្នាក់ដល់ជីវិតណាអញ្ចឹងគឺនេះជាចំណិចទី4អាសាកដៅកបាលស្រាវកបាលឈឺកបាលអ្នកឡាស់អឺវាវាមិនវាឈឺរមរៃរុយទៅវាលាកពេកទេណាអាលាកត្បូងតិចតិចតែដល់យូទៅលាកស្រាវពេញកបាលទាំងអស់បើវាមុតអាគូកបាលយើងផ្នែកឫស័យឈាមគូកបាលមុតស្រាវគាត់ឡាលុយដៃយោទៅចង់ប៉ះកបាលនឹងឈឺបាត់ហើយមិនធន់នឹងប៉ះផង អានឹង we ជុលដល់គេហៅថារលាកសរសៃឈាមគូក្បាលហ្នឹងតាមរយៈការឈាមបាញ់ចូលមិនចុះហើយនឹងមុតហ្នឹងអឺ we ជុលដល់គេហៅថា sensitive ណាស់គូក្បាលយើង sensitive sensitive បានន័យយ៉ាងម៉េចបានន័យថាវាវាឆាប់រំញោចដល់សាវិឈឺជុងកាល់មិនចាំយកដៃទៅប៉ះទេលូកទេគ្រាន់តែកម្ដៅថ្ងៃមកនឹងឈឺដែរបាទថ្ងៃចាំងមកនឹងឈឺបណ្ដោយ we ជុលខ្មែរគេហៅថា lexie អាជា alexi ជាមួយនឹងពលឺបាទនេះចូលដល់ដំណាក់កាលប៉ិនហេតហេតផលវាដើមទីគឺមកពីចាត់ឯងមកពីមានកាឡេសកាឡេសរ៉លគ្រីស្តាល់នឹងផងអាអាដុំខ្លាញ់រឹងកកជាដុំជាដុំនឹងផងហើយនឹងឈាមវាបាញ់ចូលអត់ចុះផងតើកាលណាបាញ់ចូលអត់ចុះឬក៏ចុះតែចុះទាំងលំបាក់អានេះចង់និយាយចឹងណាអានឹងសតតែរឿងហើយសតតែរឿងហើយអញ្ចឹងចំណុចទី4នេះបងបងប្អូនគួរយល់ណាហើយចំណុចទី5 ខាងណាចំណុចទី4នឹងយូអាឈឺក្បាលអាឈឺក្បាលនឹងយូយូយូបិទชมហាស់បិទชมហាស់អ្នកបិទชมយ៉ាងមកយិបិទชมស្លាប់មួយចំហៀងខ្លួនឃើញទេអញ្ចឹងបងបងបងអូនត្រូវយល់ហ្នឹងជាពិសេសវិញចំណាស់ចំណាស់គឺខ្ញុំបាទនៅតែឲ្យយោបល់អញ្ចឹងថាគួតែប៉និទ្ធបច្ច័យយកចិត្តទុកដាក់ទៅលើអាឈាមរត់អត់ស្រួលហ្នឹងព្រោះជំងឺនេះវាមិនបានទេណាខ្លាំងជំងឺហ្នឹងបាទស្លាប់មួយចំហៀងខ្លួនស្ទះឬក៏ដាច់ ឈៀមហោចូលគូកបាលមិនគ្រប់ទៅកាន់គូកបាលឈៀមហោចូលមិនគ្រប់ទៅកាន់គូកបាលរយៈពេលយូរបង្រាញអំពីការស្ទះខ្លះៗណាហើយនៅផ្នែកណាមួយនៃគូកបាលប្រសិនបើมันបានដោះស្រាយទេអាចថ្ងៃណាមួយស្ទះនៅទាំងស្រុងនឹងធ្វើឲ្យស្លាប់មិនជាមានខ្លួនឬក៏អាចបាច់សរសៃឈៀមគូកបាលដែលប្រសិនបើសម្ពៀតឈៀមឡើងខ្លាំងហើយបុកខាងនោះបាទវាមានពីរករណីពីរករណីយ៉ាងម៉េច we អាចនឹងស្ទះហើយនឹងដាច់អាស្ទះនេះវាវាអញ្ចេះស្ទះនឹងច្រើនតើបេដូងវាខ ساوي បាទបេដូងវាខ ساوي អញ្ចឹងខ ساوي កម្លាំងចម្បាច់របស់បេដូងនឹងវាខ ساوي វាបូករួមជាមួយនឹងជុងកាល់ឈាមនឹងវាខាប់ផងវាអាចអញ្ចឹងវាអាចឈាមនឹងវាខាប់ផងវាអាចនឹងមានកូលេស្តេរ៉ុលនៅក្នុងសរសៃឈាមច្រើននៅកន្លែងណាមួយដែលវាចង្អៀតបូកនឹងឈាមខាប់បេដូងវាខ ساوي អ៊ីចឹងកំឡុងបេដងចម្បាច់ទៅឈាមរត់អត់ដល់អាហ្នឹងលែងចូលសួតបងទៅដល់គឹបនៅកន្លែងហ្នឹងបាទទៅជាប់នៅកន្លែងហ្នឹងលែងទៅមុខរួយហាស់វាបូករួមសម្ពីតហ្នឹងវាធ្លាក់ផងសម្ពីតដែលបុកហ្នឹងវាខ ساوي ផងដូចយើងថាកំឡុងវៃសម្ពីតរបស់មនុស្សចាស់មកខ្លាំងហើយដល់កូនក្មេងវៃផ្តផ្តអញ្ចឹងអញ្ចឹងវាឈាមរត់អញ្ចឹងណាអញ្ចឹងទៅដល់ជាប់នៅតែហ្នឹងបដោយបាទជាប់នៅកន្លែងដែលមានកលេសរ៉ូលហ្នឹងផងខាប់ផង អាមួយចម្រៀងខ្លួនវិជ្ជមាត់វិជ្ជកអានឹងមួយគេហៅថាជំងឺស្លាប់អាចម្រៀងខ្លួនដោយសារស្ទះដែលប្រសាអង់គ្លេសហៅថា ischemic ណា ischemic stroke បាទ ischemic stroke ឃើញទេហើយមួយទៀតវាអាចដាច់ដាច់បើសិនក្នុងករណីដែលសម្ពាធឈាមវាបុកខ្លាំងហើយបូករួមជាមួយនឹងវាអាលាក UV ពួកអាសម្ពាធឈាមនឹងជា វាមួយថ្ងៃកាត់មួយថ្ងៃកោរតែអានឹងសម្ពាធឈាមហ្នឹងម្ដងឡើងម្ដងចុះម្ដងឡើងម្ដងចុះណាហើយបុករួមជាមួយកត្តាផ្សេងផ្សេងសម្មានមិនលក់スト ्रेस គិតច្រើនហ퐁ណាជួនកាលវាមានបញ្ហាក្នុងជីវិតនឹងហ퐁ណាអញ្ចឹងផ្សំបច្ចោលគ្នាយុបហ្នឹងគឺសម្ពាធឈាមឡើងថ្ងៃខ្លាំងបណ្ដោយឬក៏ពេលហ្នឹងសម្ពាធឈាមឡើងខ្លាំងដល់សម្ពាធឈាមឡើងខ្លាំងបុកទៅដាច់បណ្ដោយអាដាច់ហ្នឹងគ្រោះថ្នាក់ខ្លាំងបាទអាស្ទះហ្នឹងនៅកាយកុនបាទដាច់ហ្នឹងយ៉ាប់ ណ៎ដាច់ខ្លាំងមិនម្លេះមកចំរៀងនេះទៅដល់មូលណ៎អញ្ចឹងចំណុចទី5នេះជាចំណុចសំខាន់ណ៎អានឹងសុទ្ធតែពាក់ព័ន្ធនឹងដើមហេតុឈាមបាញ់ចូលមិនគ្រប់ណ៎កាលណាឈាមបាញ់ចូលគូក៏បានមិនគ្រប់ហើយអានឹងប្រឈមមកជាពិសេសបងប្អូនគួរតែគិតគូរអំពីលោកអពុកអ្នកម្ដាយចាស់ចាស់ណ៎បាទព្រោះគាត់ត្រូវប្រឈមជំងឺអស់ហ្នឹងហើយតែចាស់ហើយណ៎បាទ ចឹងចូលរយៈពេលនៃការដោះស្រាយជំងឺ stroke នៅបើសិនមិនមានជំងឺមកចំហៀងនឹងហើយណាមកស្លាប់មួយចំហៀងនឹងខ្លះហើយអានឹងតាមគោលការណ៍បើដោះស្រាយអត់ទាន់ក្នុងរយៈពេល2ម៉ោងទេអានឹងគឺទៅហ៎បាទមានន័យថាលំបាកក្នុងការព្យាបាលតែបើទាន់ចូល2ម៉ោងបើសិនតែយើងទាន់ទៅពេទអានឹងកាលណាមានជំងឺនឹងដាក់ខាត់រត់ទៅពេទបាទ stroke នឹងគឺដាក់ខាត់ទៅពេទឲ្យជួយបើអញ្ចឹងខ្លាចវាបន្តទៅស្លាប់ទៅបាត់ហើយ ណែតែបើ2ម៉ោងហ្នឹងទៅទាន់មិនអីទេប៉ុន្តែតាមប័ណ្ណពិសោធន៍អញ្ចេះជំងឺ stroke ហ្នឹងបើកាលណាវា apply you page គឺពិបាកក្នុងការព្យាបាលតែបើព្រ្លាមព្រ្លាមអានឹងសំណុកព្យាបាលណែអញ្ចឹងហើយបានថាអឺអាយុដែលត្រូវសង្គ្រោះមិនទាន់គឺទៅទៅពេទ្យបន្ទាប់ពីពេទ្យជួយហើយណែអាចអញ្ជើញមកតំណាក់តំណងក្រុមហ៊ុន NBC ណែប្រើប្រាស់ផលិតផលបាទដើម្បីបើកភ្លើងឈាមឡើងវិញអានឹងចង់ពយលជូនអញ្ចឹងណា អញ្ចឹងគឺគំតុកខៃលូចេះទេលើកឡើងថារយៈពេលនៃការដោះស្រាយជំងឺスト roke បើសិនកើតជំងឺスト roke ហើយមិនបានដោះស្រាយក្នុងរយៈពេល2ម៉ោងឲ្យតាន់ពេលវេលាទេផ្នែកនៃគូក្បាលតែចិញ្ចឹមដោយឈាមត្រូវស្លាប់អញ្ចឹងបើផ្នែកនៃគូក្បាលធម្មតាឈាមវារត់ទៅអញ្ចឹងដល់វាស្ទះទៅអញ្ចឹងអាផ្នែកផ្នែកនៃគូក្បាលចិញ្ចឹមនេះមានអីទៅចិញ្ចឹមកើតឃើញទេវាអត់កោសកាហ្នឹងវាមានសមត្ថភាពឯណាទៀតអត់ទេវាកាត់ផ្តាច់ផ្លូវឈាមឯហ្នឹងកាត់ផ្តាច់ផ្លូវសារធាតុបំពេញផ្លូវទឹកផ្លឹបអុកស៊ីហ្សែនឯ ណែអញ្ចឹងប្លែកគូក្បាលដែលចិញ្ចឹមដោយឈាមហ្នឹងអត់អាចធ្វើការបានទេណែនឹងចាំពន្យល់ជូនអញ្ចឹងណាបាទឥឡូវចូលដល់ជំងឺ stroke ហ្នឹងមាន2ប្រភេទដូចពន្យល់មិញអញ្ចឹងតាមពិតពន្យល់ប៉ុនក่อนបន្ថែមបាទជំងឺ stroke មាន2ប្រភេទណែ stroke បែបបដាច់ឬបែបបែបធ្លាយណែបែបបដាច់ឬបែបធ្លាយសរសៃឈាមក្នុងគូក្បាលឃើញណែអានេះជំងឺធ្ងន់អា stroke ហ្នឹងគេហៅថា hemorrhagic stroke បាននេថាជំងឺស្លាប់មួយច្រៀងខ្លួនដោយស្ទះហើយស្លាប់ហ្នឹងវាលិចជ្រាបបន្តិចទេណាបើសិនក្នុងករណីដាច់ខ្លាំងសង្គ្រោះអត់ទាន់ស្លាប់ទាំងមូលហើយមិនត្រឹមតិចតួចទេបាទអញ្ចឹងហើយបានប្រយ័តប្រយែងណាប្រយ័តប្រយែងមែនតើឲ្យជំងឺスト roke ដែលដាច់តផ្សាយឈាមឬធ្លាយតផ្សាយឈាមបើមិនតិចតួចនៅកែកុនតែបើខ្លាំងតើឲ្យអត់អត់កែកុនបានទេណាអានឹងចង់ពន្យល់អញ្ចឹងហើយជំងឺスト roke មួយទៀតគេហៅថាជំងឺスト roke ប្រភេទទី2នេះគឺ stroke ស្ទះសរសៃឈាមដែលយើងហៅថា ischemic stroke បាទ ischemic stroke គឺជាប្រភេទជំងឺស្លាប់អាជាមខ្លួនដោយសារស្ទះសរសៃឈាមណ៎ជំងឺនេះណ៎នៅកាយកွန်បានបាទប៉ុន្តែការកែកកွန်ហ្នឹងយ៉ាងម៉េចក៏ឲ្យតានពេលវេលាដែរបើមិនអូបลายរហូតទៅដល់អ្នកជំងឺហ្នឹងកាន់ឆ្នាំណ៎រហូតទៅដល់ធ្លាក់ស្មាដៃនឹងរួយកញេងកញោហ្នឹងអាហ្នឹងមិនងាយទេ បាទអញ្ចឹងហើយភ្លៀងភ្លៀងមកឲ្យតន់អានឹងអានឹងល្អណាហើយបើសិនទៅជុលដល់សង្គ្រោះមិនតន់ហ្នឹងទៅតពេទសិនតែបន្ទាប់ពីពេទហើយអ្នកត្រូវទិញផលិតផលឲ្យយុទ្ធភារបើដើម្បីធ្វើយ៉ាងណាឲ្យឈាមវាដើរចូលក្នុងគូក្បាលឡើងវិញបានបើមិនអញ្ចឹងទេកោសិកាគូក្បាលហ្នឹងគឺអត់មានអីចំទេបាទនឹងចង់បកស្រាយជូនបងប្អូនបានជ្រាបអញ្ចឹងណាអញ្ចឹងជំងឺ stroke ប្រភេទនេះនៅកែកុនស្រួលជាងជំងឺ stroke ប្រភេទដាច់ប្រភេទស្ទះគាត់បើជា តែយោបល់ខ្ញុំបាទគួរតែការពារណាយោបល់ខ្ញុំបាទណាតែមានសញ្ញាដូចបានលើកឡើង1 2 3 4 5បាញ់មិញណាអានឹងគឺអឺថែតមកហើយទៅយោល្អនោះបាទកុំទុកបើទុកទៅគឺគ្រោះថ្នាក់ណាហើយនេះតែចូលចឹងចឹងគ្រាន់តែ scale ហ្នឹងក៏អស់លុយរាប់រយរាប់ពាន់ដែរអឺអានឹងចង់ពយលជូនណាបាទចឹងនឹង stroke ប្រភេទគេហៅថា ischemic ហ្នឹងគឺស្ទះណារបៀបជាបាល់ ប right? well ាទជំងឺឈាមរត់មិនគ្រប់ទៅកាន់គូក្បាលណាបើសិនឈាមរត់មិនគ្រប់ទៅកាន់គូក្បាលណាអាហ្នឹងស្រួលព្យាបាលទេអត់បបាក់រេគ្រាន់តែអឺជ وق វាមិនតាន់ទៅធ្ងន់ណែអាហ្នឹងគ្រាន់តែឈាមរត់មិនគ្រប់ហ្នឹងបើយើងការពារឲ្យហើយណាអ្វីដែលត្រូវព្យាបាលហ្នឹងគឺថាត្រូវប្រើណាត្រូវព្យាបាលដោយប្រើផលិតផលដើម្បីបើកផ្លូវឈាមមែនទេផលិតផលបើកផ្លូវឈាមខ្ញុំខ្ញុំនឹងជំរាបជូនដូចមិញចឹង Caleci Plus ប៉ែនបុតអាហ្នឹង ឲ្យប្រើថ្នាំពេទ្យធម្មតាបើបើម sure. oui, ានប្រើធម្មតាជ yeah. ួនកាលអតិថិជនយើងណ៎អ្នកជំងឺគាត់ជាប់ប្រើថ្នាំលឺឈាមប្រើធម្មតាទៅថ្នាំលឺឈាមថ្នាំអីអីប្រើទៅអានោះមិនអមែនទកខុសទេប្រើតាមធម្មតានិយាយទេអវ័យដែលគួរតែធ្វើហាត់ប្រានបន្ថែមបើមានពេលឬបើក្នុងវ័យដែលអាចហាត់ប្រានបានគួរតែហាត់បន្ថែមណ៎បាទអានេះស៊ីសងលើវ័យហើយស្ថានភាពសុខភាពរបស់យើងផង ណាប៉ុន្តែចាំបាច់ឲ្យໄວដែលគួរប្រើនេះផលិតផលរបស់នេះបើមិនក្នុងករណីដែលជំងឺនោះវានៅសញ្ញាមិនទាន់ដល់ហ្នឹងយើងមិនទាន់និយាយចូលដល់ស្លាប់មួយជំហានខ្លួនទេណាឬក៏ចូលហើយក៏ដោយឲ្យតែមានលក្ខណៈប្រើប៉ុន្តែគ្រាន់ថាមិនទាន់ហ៊ានអាងយ៉ាងណាទេតៃជួយបានច្រើនណាស់កឡងមកអ្នកដែលអ្នកដែលស្លាប់មួយជំហានខ្លួនហ្នឹងឲ្យតែតាន់ពេលហ្នឹងគឺសង្ឃឹមច្រើនតែខ្ញុំនិយាយរឿងឈាមបាញ់ចូលមិនគ្រប់ ការឈៀមបាញ់ជូនមិនគ្រប់នេះផលិតផលដែលគួរប្រើណាអាហ្នឹងអាបើកភ្លៅឈៀមហ្នឹងបកកែណាបាទកាឡេស៊ីផ្លាស់ហ្នឹងចាំបាច់ទៅប្រើអាហ្នឹងគឺចាំបាច់ទៅប្រើណាអាចប្រើផលិតផលមួយហ្នឹងហើយនឹងផ្សំជាមួយនឹងពពោះខ្លាញ់ត្រីដើម្បីជួយចលនាបេះដូងនេះនេះអាហ្នឹងជួយហើយអាចប្រើជាមួយនឹងអាពួក ஸ்ப ីរូលីណាម៉ាកាដើម្បីបំពន់គូក្បាលពួកបើកភ្លៅឈៀមផងទៅបំពន់ផងហើយចុងផ្លៅឈៀមបើកប៉ះតែខ្វះសារធាតុអញ្ចឹងអញ្ចឹងចាំបាច់ត្រូវប្រើ ហើយហើយប្រើប្រាស់ជាមួយនឹងពពក់វីតាមីន C ister C ហ្នឹងគឺក្នុងបំងដើម្បីធ្វើយ៉ាងណាដើម្បីប្រឆាំងទៅនឹងការរលាកអាហ្នឹងបើមិនក្នុងករណីមានការឈឺក្បាលចាំបាច់ត្រូវប្រើអាបាទហើយនឹងជាមួយទឹក chlorophyll ណាព្រោះទឹក chlorophyll ហ្នឹងគឺជាជួយគឺជាផលិតផលជួយឲ្យតិច្ែកក្នុងផងឲ្យលំហូចលនាឈាមស្រួលផងហើយអ្វីដែលត្រូវចាំបាច់ជាងគេចៅលំបានអាពីនេះចៅលំបានហ្នឹងក្នុងការបើកគេណា អញ្ចឹងផលិតផលទាំងអស់នេះណាបើសិនបងបងបងប្អូនមានលັດតិភាពប្រើអូបាទយើងគិតផុតអំពីអាជំងឺដាច់ឬក៏ស្ទះរសាយឈាមហើយអាឈឺក្បាលវល់មុខអាក្តៅក្បាលអាស្រៀវក្បាលអាវងវែងវង្វាន់អាការផ្ចង់អារម្មណ៍មិនល្អអីគឺគឺអត់ចោតទេបាទអត់ចោតទេឲ្យតបានប្រើប្រាស់បាទអារម្មណ៍ស្រឡះឡើងវិញអស់ហើយបាទស្រួលទេអានឹងมันมันពិបាកក្នុងការព្យាបាលទេតែបន្តស្រួលក្នុងករណីដែលយើងមានផលិតផលហើយយល់ច្បាស់ ណែបើសិនអ្នកអត់មានផលិតផលហើយយល់មិនច្បាស់មិនមានផលិតផលក្នុងការបើកផ្លូវឈាមទេអានឹងហាក់បីដូចជាពិបាកដែរថាស្រួលក៏បានថាពិបាកក៏បានណែប៉ុន្តែសម្រាប់ក្រុមហ៊ុន ABC มันពិបាកទេបាទជឿថាអាចជួយបងៗប្អូនៗបានណែអញ្ចឹងបើសិនមានសញ្ញាដែលបង្ហាញអំពីបញ្ហាឈាមរត់បាទចូលទៅកាន់គូក្បាលនេះมันគ្រប់គ្រាន់ អាននឹងគឺថាគួរតែប្រើទៅហើយបើសិនថ្ងៃក្រោយទៅណាស្ថានភាពនេះជំងឺកូវីដនឹងគឺថាវាល្អឡើងវិញនៅវិជាឡើងវិញអានឹងគឺខ្ញុំមានការប៉ិនិតជូនដល់គតិវិការទេផ្នែកខាងតេកទងប្រព័ន្ធជីវរដ្ឋតកណ្គូក្បាលមិនគ្រប់នេះអត់មានគិតលុយនេះប៉ន្តែឥឡូវនឹងផ្អាកក្នុងការប៉ិនិតសិនប៉ុន្តែឲ្យតែមានសញ្ញាអស់នឹងមិនចាំបាច់ប៉ិនិតក៏បានដែរនៅប្រាប់មករៀបរាប់មកដឹងដូចគ្នានឹងត្រូវដូចគ្នា បាទអញ្ចឹងព្រោះផលិតផលហ្នឹងមិនមែនជាឆ្នាំពេទ្យណាវាជាផ្នែកអាហារបំពេញហ្នឹងអញ្ចឹងប្រើប្រាស់បាទទាំងយើងមិនតាន់ឈឺហ្នឹងអាហ្នឹងល្អបំផុតហើយណាហើយវ័យចាប់ពី40អីឡើងទៅ35 40អីទៅអាហ្នឹងប្រើហើយដែរមកឈឺមិនឈឺក៏ត្រូវប្រើហើយដែរវាល្អជាងណាកុំចាំទុកដល់មកជំហៀងខ្លួនបានប្រើអាហ្នឹងវាមិនសូវល្អទេជុងកាលតាន់ពេលវាជាទៅជុងកាលមិនតាន់ទៀតមិនដែលស្គាល់ក្រុមហ៊ុន ABC នៅឯណាផងមិនដែលមើល YouTube ABC ពលិសុខភាពអីផងពេលខ្លះណាអញ្ចឹងមានការលំបាកណាបាទអញ្ចឹងប្រធានប័តនេះគឺមានប៉ុណ្ណឹងឯងជាពិសេសគឺចង់អោយបងៗបងប្អូនបានស្វែងយល់តកតងទៅនឹងរឿងឈាមរត់មិនគ្រប់ទៅកាន់គូក្បាលវាអោយសញ្ញាយ៉ាងណាខ្លះបាទហើយយើងត្រូវប្រชมអីខ្លះណាអញ្ចឹងគួរតែគិតគូថែតំណាគិតគូថែតំហើយគុំទុកយូ loy ro ban tae chivit ro ban te ne hai samrab bong bong boun boun dae min lattheap ne kit ku to daol louk opuk nea ma dai chach prua chngu ning chach chach prachom khlang yo men ten alo sabou na reung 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 daich da sai chiem steah da sai chiem ni sabou yo men ten da mong ba a ning jeung kran daeng luy ba jeung chong daeng chban o to meur mti pe to o nyei bta ko toy khnea nong ka skain a ning mti pe to muoy phang doey pe rusy ay to meur meur bta ko toy khnom ka skain ស <laughs> cool um, ្កេនគ uh, uh, ូក្បាលហ្នឹងគ្រោះធ្នាក់ហើយហ្នឹងណាគ្រោះធ្នាក់ហើយហ្នឹងអញ្ចឹងចូលយើងដាក់សំណួរសួរតាចាហេតុអីបានមិនប្រមដោះស្រាយថៃតอมទុកឲ្យហើយទៅមុនពេលមិនតានគ្រោះធ្នាក់ហ្នឹងហេតុអីបានមិនប្រមថៃតอมមកហើយគេនេះបើនៅសំណួរអញ្ចឹងហ่ะណាអញ្ចឹងហើយបានខ្ញុំបាទចេះតាដាស់ទឿនក្រែនរំលឹកថាការពៀប្រសើរជាងភៀបបាទអញ្ចឹងសូមអរគុណច្រើនសូមជំរាបលាកុំភ្លេចជួយចែកចាយវីដេអូតតគ្នាផងបាទសូមអរគុណ